ពូញ៉ាំតកួនច្រើនច្រើនពូ ហឹម ហើយពូញ៉ាំហើយកុំភ្លេចទៅអុចធូបផងណា ហឹមម៉េច ដោយសារតកួនមានជាដៃច្រើន អូមានដែរល្អហ្នឹង ប៉ុន្តែពូប្រយ័ត្នផងណាខាងនឹងផ្ទះកាចកាចហ៎ តែមានតាក់តងអីជាមួយរន្ទះ ដោយសារពូស្បត់ច្រើនពេក ហឹមនឹងងាយថ្ងៃនេះពូបារាំងនឹងអាមានធ្វើម្ហូបតាម trend តែចាំខ្ញុំប្រាប់តាំងពីដំបូង ពូ បាទ ចង់ញ៉ាំឲ្យតន់ត្រែន ចង់ញ៉ាំថ្លៃអី មិនត្រីទេត្រែន trend trend អីគេហ្នឹង ត្រែនណា បាទ គេថ្មីថ្មីហ៎ trend អីគេហ្នឹងខ្ញុំអត់បានឃើញទេ ត្រែនតកួនសាច់គោថ្មីថ្មីហ៎គេពងល្បីហ៎ ប្រហែលឆ្ងាញ់ដែរ បាទ ចឹងតោះទិញគ្រឿងហើយហើយមានត្រកូនសត្វគោស្រួយនិងទឹកតាហ៊ូនិងទៅរកអាមានរៀបចំធ្វើនេះអាមានបាទពូអូល្អមែនទែនចឹងចាប់ដើមជួសតកួនមិនមែនជួសតកទេអាមានជួសតកួនខ្វាត់ខ្វាត់ហើយកាត់ម្ទេសចាប់ដើមធ្វើទឹកជ្រលក់ហើយពូបារាំងមានពេលរៀបចំភ្លើនៅដីចំការឲ្យមានភ្លើដើរស្រួលពេលបងប្អូនមកលេងពេលក្រោយស្រួលដើរតែពិបាកដែរ ក្តៅក៏ក្តៅហត់ក៏ហត់ហើយមានដីពេញមុខអឺតែពូបារាំងមានកំណត់ទៅស្អាតបងតិចសិនលើលីងមុខជាមួយ Form លីងមុខ you got collagen មកអ៊ីជួយសម្អាតស្បែកមុខបានល្អបន្ទាប់មកប្រើសំឡីជុតមុខមកអ៊ីជួយឲ្យបាត់ស្នាមបាត់មុនឲ្យមានស្បែកព្រឺរដងហើយចុងក្រោយប្រើសេរ៉ុមភ្លោះមកអ៊ីជួយឲ្យមានស្បែកសភ្លឺរលោង បំបត្តិស្នាមជ្រុញប្រើសេរ៉ូមភ្លោះម៉ៃដូតបាត់បញ្ចូលកូឡាជែននៅលើមុខមានបីមុខនេះនៅក្នុងដៃទីនេះទៅស្អាតតែម្ដងស្អាតហើយពូបារាំងទៅរកអាមីនសិនអាមីនកំពុងបង្កាត់ភ្លើងរៀបចំញ៉ាំពូបារាំងមកដល់ល្មមចឹងមានសត្វគោស្រួយទឹកគួនទឹកតាហ៊ូសត្វតែមហូបកិនពីបតែវាឆ្ងាញ់ឬអត់លើកទីមួយញ៉ាំតាមត្រេនគេចឹងដាបឺនៅក្នុងខ្ទះ ពេលវាររាយថែមខ្ទឹមសអូវាចាប់ដើមឈ្ងុយចឹងថែមត្រកួនហើយសត្វគោស្រួយល្អមែនតើម្ហូបនេះមិនបានចាំយូរទេមួយផ្លែតឆ្អិនហើយអាមានញ៉ាំយ៉ាងម៉េច វាជាវាបែបហ្នឹង តែប៉ុណ្ណឹង បាទតែប៉ុណ្្នឹងនេះគេបែបហ្នឹងតមកជ្រលក់វាណែនបែបនេះ អឺ ហើយ ញ៉ាំអត់ញ៉ាំ ឆ្ងាញ់ណាស់ អូខេដល់វិញពូបារាំងអូយ អូយ៉ាំណាស់ពីក្តៅអត់ដល់នៅក្នុងហ្នឹងហើយញ៉ាំអឺអឺឆ្ងាញ់អឺអាមានបានមានកំណត់ល្អញ៉ាំតាមត្រេនគេខ្ញុំទីនេះ100 200ឆ្នាំចឹងអ្នកតគ្នាញ៉ាំតាមត្រេននឹងបានលើកទី1ខ្ញុំញ៉ាំត្រេនតាមគេបាទឆ្ងាញ់ណាស់ ពូញ៉ាំតកួនច្រើនច្រើនពូ ហឹម ហើយពូញ៉ាំហើយកុំភ្លេចទៅអុចធូបផងណា ហឹមម៉េច ដោយសារតកួនមានជាដៃច្រើន អូមានដែរល្អហ្នឹង ប៉ុន្តែពូប្រយ័ត្នផងណាខាងនឹងផ្ទះកាចកាចហ៎ តែមានតាក់តងអីជាមួយរន្ទះ ដោយសារពូស្បត់ច្រើនពេក ហឹមនឹងងាយហឹមចឹងត្រូវញ៉ាំចឹងអកុំឲ្យគេមកងាយអរគុណច្រើន bye bye love you ពុកម៉ែបងប្អូនអាចកុំផលិតផលម៉ៃបានតាមរយៈ Facebook page តាមបីនេះ